សួស្តីអ្នកទាំងអស់គ្នាជួបគ្នាសាជាថ្មីជាមួយនឹង ਐ ដមីងម្ដងទៀតក្នុងការនិយាយស ай រឿងប្រយុទ្ធកាន់ឋានសួររដូវកាលទី8ភាគទី 76b បន្ទាប់ពីការខិតខំប្រឹងប្រែងអស់ពេញមាយយប់សៀវយ៉ានបានស្រូបយកបន្ទំនៃធម្មពលខណ្ឌវិញ្ញាជំនួស8ដោយជោគជ័យនេះគឺជាលទ្ធផលដែលកត់ទៅផ្ទៃទទួលបានដែលកត់បានបន្ទាប់ពីកត់បានស្គាល់ពីវិធីសាស្ត្រហើយបានចំពោះទៅរស់រត់នៃប្រលឹងការស្រូបយកនៅបន្ទំធម្មពលខណ្ឌវិញ្ញាជំនួស8 បានធ្វើឲ្យធម្មពលខំវិញ្ញាណដែលនៅក្នុងព្រលឹងរបស់សៀវយិនត្រូវបានបំពេញដូច្នេះហើយការនៃហត់ពេញមួយយប់នេះມັນបានធ្វើឲ្យសៀវយិនមានអារម្មណ៍ថានៃហត់បន្តិចសោះឡើយប៉ុន្តែវាក៏បានផ្ដោតឲ្យគាត់នៅក្នុងអារម្មណ៍ដែលស្រស់ស្រាយមិនធម្មតាសៀវយិនបានដកដង្ហើមវែងវែងហើយក៏បានលុតចុះពីលើគ្រែគាត់ពិតជាពេញចិត្តនិងលទ្ធផលដែលទទួលបានក្នុងយប់នេះអ្វីទើបបើតើអត្ថប្រយោជន៍ដែលគាត់ទទួលបានពេញមួយយប់នេះมันអាចឈានដល់រដ្ឋនៃព្រលឹងក៏ដោយក៏គាត់បានដឹងយ៉ាងច្បាស់ថា ដល់ពឹងផ្្អែកទៅលឺល្បឿនបែបនេះការចេញទៅដល់គ្រូចំរាញ់អសោយកម្រិតទី8គឺគ្រាន់តែជាបញ្ហានៃពេលវេលាប៉ុណ្ណោះបន្ទាប់ពីបានរៀបចំសម្លៀកបំពាក់របស់គាត់រួចសៀវយានដែលពោពេញទៅដល់អារម្មណ៍ស្រស់ស្រាយក៏បានរញធៀបមិនទាន់របស់គាត់ចេញមកក្រៅហើយនៅពេលនោះស្រាប់តែគាត់ក៏បានឃើញយេសុងគ្រូពេទ្យអសរតូចហើយអ្នកផ្សេងទៀតក៏កំពុងតែឈររង់ចាំគាត់នៅទីជ្រលកខាងមុខនៅពេលដែលគាត់បានចេញពីបន្ទប់យេសុងបានងើបមុខឡើងយ៉ាងប្រញាប់បន្ទាប់ពីគាត់បានឃើញថាទៀវបានតបត្រូវ ល so, so, yeah. ោកប៉េដេគាត់បានឃើញស្ថានភាពរបស់សៀវយៀនគឺល្អប្រសើរហើយនោះទើបគាត់បានដកដង្ហើមយ៉ាងធូរស្បើយសៀវយៀនបានញញឹមទៅកាន់អ្នកគ្រប់គ្នាហើយគាត់ក៏បានដឹងពីការប្រយុទ្ធបារម្ភរបស់យេសុងផងដែរថ្ងៃនេះគឺជាថ្ងៃធ្វើតេស្តរបស់ត្រកូលដ៏អស្ចារ្យទាំង5ការធ្វើតេស្តនៅថ្ងៃនេះនឹងកំណត់ជោគវាសនារបស់ត្រកូលយេនាពេលអនាគតហើយអ្វីអ្វីគ្រប់យ៉ាងគឺត្រូវបានដាក់នៅលើស្មារតីរបស់សៀវយៀនតែម្នាក់ឯង ឬក៏អាននិយាយបានថាការស្លាប់រស់នៃត្រកូលយេនឹងត្រូវបានកំណត់ក្នុងដៃរបស់សៀវយិនហើយយេសុងបានលើកដៃគោរពទៅកាន់សៀវយិនហើយក៏បាននិយាយថាលោកម្ចាស់សៀវយិនតើត្រៀមខ្លួនហើយឬនៅសៀវយិនបានងក់ក្បាលជាជឿនៅពេលដែលគាត់បានឃើញមុខចំណាស់របស់យេសុងគាត់បានត្រុកចិត្តនឹងហើមជួយយ៉ាងច្រើវហើយក៏បានដឹកនាំពួកគេចាក់ចែងពីផ្ទះណាក់ត្រកូលយេស umn ័យដ៏ធុត្រានេះក៏បានធ្វើឲ្យភាពតានតឹងដែលនៅក្នុងចិត្តរបស់យេសុងត្រូវបានកាត់បន្ថយបន្តិច តោះពួកយើងចេញដំណើរថ្ងៃនេះគឺជាការជួបជុំត្រកូលដ៏អស្ចារ្យទាំង5ហើយតាមមើលថាតើពួកគេមានសមត្ថភាពអ្វីខ្លះទៅទីតាំងនៃការស�ាឡបងរបស់ត្រកូលដ៏អស្ចារ្យទាំង5គឺស្ថិតនៅក្នុងសាដ៏ពិសេសមួយដែលស្ថិតនៅផ្នែកខាងក្នុងនៃទីក្រុងឆ្នាំពិសេសនេះគឺជាកន្លែងសម្រាប់ធ្វើការស�ាឡបងត្រកូលទាំងអស់ដែលបានប្រមូលធួរឡើងជាច្រើនចំនួនហើយកន្លែងនេះក៏ត្រូវបានសាងសង់ដោយប្រសាទឆ្នាំការស�ាឡបងប្រភេទនេះមិនត្រូវបានធ្វើលើកដោយសម្ងាត់នោះទេ ទិដ្ឋភាពវិញគឺបកចំហពែកកណ្ដាលសម្រាប់អ្នកដេមូពីខាងក្រៅមនុស្សមួយចំនួនដែលមានសមត្ថភាពនិងមានកម្លាំងគ្រប់គ្រាន់នឹងបោះប្រញាប់ឧបករណ៍កណ្ដាលនេះមុនពេលការសាកល្បងចាប់ផ្ដើមទីតាំងនៃត្រកូលដ៏អស្ចារ្យទាំង5នេះគឺត្រូវបានមនុស្សគ្រប់គ្នាមិនអាយមើលរំលងបានឡើយពីព្រោះគ្រប់គ្នាបានដឹងថានេះគឺជាផ្លូវកាត់ដើម្បីចូលទៅក្នុងឆ្នះខាងលើនៃប្រសាទធំបច្ចុប្បន្ននេះទីតាំងរបស់ត្រកូលយេនៅក្នុងចំណោមត្រកូលដ៏អស្ចារ្យទាំង5គឺមានភាពមិនច្បាស់លឿ ប្រុសសិនបើពួកគេបរាជ័យក្នុងការប្រឡងលើកនេះពួកគេនឹងបាត់បង់តំណែងរបស់ខ្លួននៅក្នុងចំណោមត្រកូលដ៏អស្ចារ្យទាំង5ជាមន្តខាននៅពេលដែលត្រកូលយេបានបាត់បង់តំណែងរបស់ខ្លួនប៉ាពួកផ្សេងៗទៀតបានសម្លឹងទៅមើលទីកន្លែងរបស់ពួកគេរួចទៅហើយនោះពួកគេនឹងជល់កันកាត់កន្លែងនោះភ្លាមភ្លាមដូច្នេះហើយប៉ាពួកជាច្រើនដែលចង់ចូលទៅក្នុងឆាកខាងលើនៃប្រាសាទឆ្នាំគឺបានយកចិត្តទុកដាក់យ៉ាងខ្លាំងចំពោះការសារល្បងនៃត្រកូលដ៏អស្ចារ្យទាំង5លើកនេះក្រុមរបស់សៀវយិនក៏បានដើរតាម ទៅកាន់ផ្នែកខាងមុខនៃកន្លែងប្រឡងដ៏ធំសម្បំពេញកន្លែងនេះពួកគេបានមើលឃើញថាកន្លែងនេះគឺសម្បូរទៅដោយក្បាលមនុស្សពួកខ្មៅជាច្រើនហើយម្ដងម្កាលពួកគេក៏បានឃើញបាក់ពួកដែលមានអត្តពលមួយចំនួនហើយបានឆ្លងកាត់ការការពីយ៉ាងតឹងរឹងដើម្បីចោសសាលហើយពួកគេក៏បានចូលទៅក្នុងសារនោះដោយជោគជ័យនិយាយសងបានសម្ដេចទៅមើលសារប្រឡងដ៏ធំសម្បំនេះហើយគណ្ដាប់ដៃរបស់គាត់ក៏បានយល់នៅពីក្រោមដៃអាវរបស់គាត់ផងដែរកន្លែងនេះបានដកជាប់នៅការចងចាំ យ៉ាងជ្រៀវជ្រៅនៅក្នុងចិត្តរបស់គាត់រលកាសរបស់នាមួយនុមួយគឺបានធ្វើឲ្យគាត់មានអារម្មណ៍ថាអាម៉ាស់តោះពួកយើងទៅមុខទៀតយេសុងបានដើរនៅមុខពួកគេចូលទៅកាន់ច្រកចូលនិយសារបន្ទាប់ពីគាត់បាននិយាយពាក្យទាំងនេះរួចក្រុមរបស់សៀវយានក៏បានដើរតាមពីក្រោយគាត់យ៉ាងជិតស្និតក្រុមរបស់យេសុងដែលបានដើរទៅមុខយ៉ាងរហ័សនោះក៏បានទាក់ទាញការចាប់អារម្មណ៍ពីហ្វូងមនុស្សជាច្រើននៅក្នុងវិញ្ញាណនៃការករិលិយ៍មើលរបស់មនុស្សជាច្រើនក៏បានផ្ដោតទៅលើពួកគេភ្លាមភ្លាម ហើយការសន្តិនិកឯកជនជាច្រើនក្បាប់ទូឡើងនៅខាងក្រៅសាលនៅពេលដែលពួកគេបានឃើញផ្លាកសញ្ញាប្រចាំត្រកូលនៅលើទ្រូងក្រុមរបស់យេសុងហេពួកយើងមើលនោះពួកនោះគឺជាសមាជិកនៃត្រកូលយេមែនទេហេហេប្រសិនបើពួកគេប្រាចែងម្ដងទៀតនៅពេលនេះវាទំនុងជាពួកគេនឹងត្រូវដកចេញពីក្នុងចំណោមត្រកូលដ៏អស្ចារ្យទាំង5ហើយហើយនៅពេលដែលពួកគេបានបាត់បង់ការការពាររបស់ប្រសាទឆ្នាំវាទំនុងជាត្រកូលយេនឹងលែងមានអធិបតេយ្យដោយការពីមន្តទៀត เออពិតមែនហើយកាសត្រកូលយេគឺមានអំណាចខ្លាំងណាស់មានតែត្រកូលតាននៅក្នុងចំណោមត្រកូលដ៏អស្ចារ្យទាំងប្រភេទប៉ុណ្ណោះដែលអាចប្រៀបធៀបជាមួយនឹងពួកគេបានតែជាអកុសលអីឥឡូវនេះគេថាសំនៀងតាំងតែផ្លាស់ប្ដូរទៅតាមពេលវេលាជានៃភាពជូរចត់បានកើតឡើងនៅក្នុងខ្សែភ្នែករបស់យេសុងនៅពេលដែលគាត់បានលឺការសន្ទនាឯកជននៅក្នុងជុំវិញនេះការធ្លាក់ចុះនៃត្រកូលយេគឺពិតជាការវាប្រហັດដល់ធំបំផុតសម្រាប់គាត់ ឯឡௌនេះក៏តាមទាំងបានដាក់ក្តីសង្ឃឹមទាំងអស់ទៅលើសេរីយេតេផងប្រសិនបើត្រកូលយេបារាជ័យម្ដងទៀតវានឹងត្រូវបញ្ចប់ហើយយេសុងកបាស់មកដល់ពីមុខជ្រក់ចោចសាសនៅជោគជ័យនៅចំពោះមុខការសម្លឹងមើលជាច្រើននាយយេមជាច្រើនដែលនៅពីមុខជ្រក់ចោចជោកបានកលេសទៅមើលផ្លាស់សញ្ញាត្រកូលយេដែលនៅលើទ្រូងក្រណរបស់យេសុងក្នុងលក្ខណៈដ៏ប្រងៃកន្តើយហើយក៏មានការសរសើចម្អតិតិចនៅក្នុងកសែបនេះរបស់ពួកគេផងដែរការបារាជ័យនៃត្រកូលយេក្នុងកំឡុងពេលប្រមាណឆ្នាំនេះ គឺជាការណាដែលពិបាកនឹងលេចចម្រះបានបើទោះបីជានៅក្នុងចិត្តរបស់ពួកគេមានការចំអកទៅឲ្យត្រកូលយេយ៉ាងណាក៏ដោយក៏ឆ្នាំទាំងនេះមិនហ៊ានបង្ហាញវាជាសាធិរណៈនូវរឿងដែលលំបាកសម្រាប់ពួកគេឡើយពួកគេបានក្រវិះដៃដោយចៃដនហើយក៏បានបើកផ្លូវឲ្យក្រុមរបស់សៀវយិនឆ្នាំកាត់នៅពេលជាមួយគ្នានោះដែរពួកគេក៏បានត្រែកទៅការផ្លែកខាងក្នុងនៃសាលត្រកូលយេគឺបានមកដល់ហើយមុខរបស់យេស៊ុងបានប្រែទៅជាអពូ ដីគាត់ហាក់ដូចជាបានដឹងពីការមើលងាយរបស់ស្មានទាំងនេះគាត់បានដឹកនាំក្រុមរបស់សៀវយៀនហើយក៏បានដើចូលទៅខាងក្នុងជឿយឺតនៅក្រុមការសម្លឹងមើលរាប់មិនអស់ពីខាងក្រៅបន្ទទៅពីបានចូលទៅក្នុងសារថុំហើយពលឺដកកដាក់ដៅមួយក៏បានចាំងឆ្លុះមកលើក្រុមរបស់សៀវយៀនសៀវយៀនក៏បានដឹងថាមានការសម្លឹងមើលជាច្រើនដែលបានផ្ទុកនូវអារម្មណ៍ផ្សេងៗគ្នាត្រូវបានបដោតមកលើពួកគេសៀវយៀនបានងើបមុខឡើងជឿយឺតហើយក៏បានសម្លឹងទៅមើលពួកគេទាំងអស់គ្នាដែលនៅផ្នែកខាងក្នុងនៃសារនេះ ហ <tiếng cop -67> ើយនៅពេលនេះក៏មានមនុស្សច្រើនគឺបានអង្គុយនៅលើក្អៃដែលនៅជុំវិញសាលអ வை ដែលធ្វើឲ្យសៀវយានមានការភ្ញាក់ផ្អើលនោះគឺថាភៀបខ្លាំងរបស់មនុស្សទាំងអស់នេះភៀបច្រើនគឺខ្លាំងណាស់ច្បាស់ណាស់ពួកគេគឺមកពីប៉ាពួកឬក៏ត្រកូលមួយចំនួនដែលមានអំណាចដ៏អស្ចារ្យយេសង្ឃមិនខ្វល់ខ្វាយនឹងការសម្លឹងមើលពីគ្រប់ទិសទីនេះទេគាត់បាននឹងថាមនុស្សទាំងអស់នេះភៀបច្រើនគឺកំពុងតែតន្ទឹងរង់ចាំមើលការបរាជ័យនៃត្រកូលយេហើយពួកគេនឹងរង់ចាំឱកាសដល់ល្អមួយ ដើម្បីដណ្ដើមយកកន្លែងនៃត្រកូលយេយេសុងបានដឹកនាំក្រុមរបស់សៀវយៀនទៅកាន់កន្លែងអង្គុយសម្រាប់ត្រកូលយេនៅពេលដែលគាត់បានប្រាប់ទៅកាន់ពួកគេយ៉ាងស្រទន់ថាកៅអីដែលនៅខាងមុខនេះគឺជារបស់នៃត្រកូលតានឆាវបៃឈីវដែលជាត្រកូលដែលអស្ចារ្យទាំង4ភ្នាក់ងាររបស់សៀវយៀនក៏បានសម្លឹងទៅមើលបន្ទាប់ពីគាត់បានឮការណែនាំរបស់យេសុងគាត់ពិតជាបានឃើញកៅអីទាំង4ដែលនៅខាងមុខសាធមនេះមែនទោះជាយ៉ាងណាក៏ដោយ គឺមានតែសមាជិកដេម៉ូពីត្រកូល៣ប៉ុណ្ណោះដែលបានអង្គុយនៅទីនោះហើយផ្លាក់សញ្ញានៅលើសម្ពិទ្ធបំពីរបស់ពួកគេពួកគេគួរតែជាត្រកូលតាននិងត្រកូលឆាវភ្នែករបស់សៀវយៀនបានផ្អាចជាលើកដំបងទៅលើត្រកូលតានដែលតែងតេះលះបាំងកម្លាំងរបស់ខ្លួនក្រៅមកការសម្លឹងរបស់គាត់ក៏បាននៅស្ងៀមហើយគាត់ក៏បានដកធំធំភ្លាមភ្លាមដោយសារតែគាត់បានឃើញរូបរាងរបស់គួរអេសឡាញ់ដែលគាត់ធ្លាប់បានស្គាល់ក្នុងចំណោមក្រុមដេម៉ូពីត្រកូលតានរូបរាងនោះគឺជានារីដ៏ចម្លែក ដែលសៀវយិនបានជួបគ្នាក្នុងកំឡុងពេលនៃការស�ាឡបងកាលពីលើកមុនការសម្លឹងមើលរបស់នាងក៏បានប៉ះទង្គិចគ្នាជាមួយនឹងសៀវយិនមួយសន្ទុះមុនពេលដែលនាងបានប្រញាប់ញាក់មុខចែងភ្នែករបស់យេសុងក៏បានផ្អាកទៅលើនារីបីក្បែរនោះផងដែរគាត់បានងក់ក្បាលមុននឹងបានញាក់ទៅរោបររបស់វៃក្បែរដែលមានសម្លៀកបំពាក់ពូកខ្មៅក្បែរនាងទទឹកមើលរបស់យេសុងបានប្រែទៅជាអាប់អ៊ូភ្លាមភ្លាមនៅពេលដែលគាត់បាននិយាយយ៉ាងសន្ទទាតានសុនវានឹកស្មានមិនដោះសោះថាគាត់ អើគមីស្រីម្នាក់នោះមើលទៅហាក់ដូចជាមានប្រဟែមុខបន្តិចសោះទោះជាយ៉ាងណាក្តីដល់អាចចូលនៅកន្លែងនេះបាននោះវាតំណងថាដំណើររបស់នាងនៅក្នុងត្រកូលតានគឺខ្ពស់ខាងណាភ្នាក់ងាររបស់សៀវយិនក៏បានកន្លែងទៅមើលផងដែរបន្ទាប់ពីគាត់បានឮការប្រយោជន៍ប្រារម្ភរបស់យេសុងមានបារោះវេគមីម្នាក់ដែលមានសម្ដីសម្ပြែពូឃាវដែលបានចូលនៅក្បែរនារីវេគមីនោះរូបរាងរបស់បារោះម្នាក់នេះគឺសង្ហាណាស់ ហើយចិញ្ចាចរបស់គាត់ក៏បានបង្ហាញពីភាពទន់ភ្លន់យ៉ាងណាមិញភាពឆ្លូតបូតបែបនេះច្បាស់ជាមានន័យសម្រាប់តែនារីវ័យក្មេងដែលនៅក្បែរគាត់ប៉ុណ្ណោះទូជាបែបនេះក៏ដែរវាបានធ្វើឲ្យបរោះវ័យក្មេងដែលមានសម្លៀកបំពាក់ពូខៀវមើលទៅហាក់ដូចជាសភាពនឹងស្រស់ស្អាតតានសុនសៀវយានបានរអ៊ូរោទាំឈ្មោះទាំងនេះនៅក្នុងមាត់របស់គាត់ចាយដនអីបរោះដែលមានសម្លៀកបំពាក់ពូខៀវនោះក៏បានបែរមុខមករកគាត់ផងដែរការសម្លឹងមើលរបស់គាត់ក៏បានប៉ះទាំងគេគ្នាជាមួយនឹងសៀវយ មុនពេលដែលគាត់បានផ្ដល់នូវឆ្នាំយ៉ាងយំដល់កក់ក្តៅមនុស្សម្នាក់នេះគឺមានទេពកោសល្យខ្លាំងណាស់ទាក់ទងជាមួយនឹងការចម្លងឆ្នាំគ្របគាត់ត្រូវបានគេຈັດតុកថាគឺជាកំពូលម្នាក់ដែលសំបីតែនៅក្នុងត្រកូលតានហើយគាត់គឺខ្លាំងជាងបើប្រៀបធៀបទៅនឹងឆាវតានដែលមកពីត្រកូលឆាវទំនងជាមនុស្សតែម្នាក់គាត់ដែលអាចបងក្រាបគាត់បាននៅក្នុងត្រកូលឆាវគឺជាមេថ្មប់នោះប្រសិនបើឆាវតានបានចូលរួមនៅលើកនេះគាត់ប្រកាសជាជොបចំណាត់ថ្នាក់កំពូលទាំង3សៀវយានបានងក់ក្បាលយឺតขณะពេលដែលគាត់ បានស្ដាប់ការពញយរបស់យេសុងគាត់បំរុងនឹងនិយាយទៅឲ្យស្បតែនៅពេលនោះគាត់ក៏មានអារម្មណ៍ថាមានភ្នែកដ៏ត្រជែកមួយគូកំពុងតែសម្លឹងមើលគាត់ហើយនៅពេលនោះគាត់ក៏បានងាកមុខទៅរោភ្លាមភ្លាមទៅគាត់បានដឹងថាការសម្លឹងមើលទឹកនេះគឺត្រូវបានបញ្ចេញពីកន្លែងអង្គុយរបស់ត្រកូលបៃស្ត្រីចំណាស់ម្នាក់នោះដែលត្រូវបានផ្ដល់មេរៀនដោយសៀវយិនកាលពីថ្ងៃមុនកំពុងតែសម្លឹងមើលគាត់យ៉ាងសាហាវពីកន្លែងអង្គុយនៃត្រកូលបៃ ទឹកមុខរបស់នាងមើលទៅហាក់ដូចជាស្អប់គាត់ខ្លាំងណាស់នាងហាក់ដូចជាមានអារម្មណ៍ចង់ហក់ចូលទៅមាស៊ីសាយរបស់គាត់នាងមានអារម្មណ៍ហាក់ដូចជាចង់ហក់ចូលទៅមាស៊ីសាយរបស់សៀវយៀនសៀវយៀនធ្វើហាក់ដូចជាមិនបានឃើញការសម្លឹងដ៏កាយសាហាវរបស់នាងឡើយគាត់បានងាក់ភ្នែករបស់គាត់ចែងហើយកបះបោដទៅលើបរោះដែលមានសំលៀកបំពាក់ពណ៌សដែលស្ថិតនៅផ្នែកខាងមុខនៃត្រកោបាយរូបរាងរបស់បារោះម្នាក់នេះគឺត្រូវបានគ្របតੰដាប់ទៅដោយខ្ចោលមុខរបស់គាត់គឺត្រជាហើយពលិលដែលត្រជានេះ ក្តរោបានលេចឡើងពេលដែលគាត់បើកភ្នែកនឹងធ្វើអស់មនុស្សម្នាក់ភ័យខ្លាចនៅពេលដែលកលើកមើលគាត់យាសងបានដកដង្ហើមធំនៅពេលដែលគាត់បានឃើញបរោះដែលមានសម្លៀកបំពាក់ពូសតដល់ត្រចៀកនៃគាត់គឺជាសមាជិកដ៏ឆ្នើមបំផុតនៃក្រុមចំនួនក្រោយនៅក្នុងត្រកូលប៉ៃគឺប៉ៃជិងហើយត្រកូលប៉ៃនេះពិតជាបានម្ជួលគាត់មកមែនត្រកូលប៉ៃពិតជាមិនមានបំណងចង់ផ្តល់ឱកាសឲ្យត្រកូលយេរបស់យើងឡើយសៀវយានបានងក់ក្បាលនៅពេលដែលគាត់បានឮដូច្នេះ គាត់បានសម្លឹងមើលមុខគ្នាទៅវិញទៅមកជាមួយនឹងប៉ាយងអស់មួយរយៈហើយជ្រងនៃមុខរបស់ពួកគេក៏បានលើកឡើងជាស្នាមញញឹមដោយពោពេញទៅដោយភាពដកត្រជា។គណៈពេលដែលក្រុមរបស់សៀវយេនបានដើរបណ្ដើរទៅជជែកគ្នាបណ្ដានោះពួកគេក៏បានមកដោះកលែកអង្គុយរបស់ត្រកូលយេ។បើប្រៀបធៀបទៅនឹងក្រុមដែលរីចចម្រើនរបស់ក្រុមផ្សេងទៀតក្រុមរបស់ពួកគេគឺហាក់ដូចជាមានភាពទន់ទ្រាំបន្តិចភ្នែករបស់យេសុងបានសម្លឹងទៅមើលកលែកអង្គុយរបស់ត្រកូលឆាវហើយក៏បាននិយាយយ៉ាងស្ងាត់ស្ងៀមថា ឬថាតានសុននិងតាយីងពួកគេទាំងពីរអ្នកនេះគឺបានឈានចូលទៅដល់កម្រិតនៃគ្រូចំរៃអសត់កម្រិតទី7ឆ្នាំមកចំហើយពួកគេប្រកាសជាអ្នកពួកគេប្រកាសជានឹងខ្ល้ายតាជាដែលគូប្រកួតប្រជែងដល់មេអត្តពលត្រកូលឈាវគឺមិនអីនោះទេពួកគេគ្រាន់តែជាអ្នកចំនៀងខាងចំរៃអសត់កម្រិតទី7ប៉ុណ្ណោះហើយពួកគេក៏មិនអាចបង្កជាការគ្រប់គ្រងកំហែងច្រើននោះទេទោះជាយ៉ាងណាក៏ដោយភ្នាក់ងាររបស់យីសុងក៏បានសំឡឹងទៅមើលកន្លែងអង្គុយរបស់ត្រកូលឆាវនៅពេលដែលគាត់ជារហូតដល់ចំណុច A បច្ចុប្បន្ននេះត្រកូលដែលកំពុងតែរីកចម្រើននៅក្នុងតំបន់តាំគ្រួបមិនទន់បដណ្ណល័យទេសៀវយិនហាក់ដូចជាបានដឹងពីការគង្វាលរបស់យេសុងនៅពេលដែលគាត់បានសួរយ៉ាងស្ទុះយ៉ាងស្ទន់ថាតើត្រកូលឆាវនឹងຈັດនៅណាម្ដងលើកនេះទៅអាចជាឆាវតានដែរឬទេហើយយើងអូខេអ្នកទាំងអស់គ្នាស្រីររបស់យើងគឺ admin សុំប្រចាំត្រឹមហ្នឹងឯងហើយថ្ងៃហ្នឹងគឺយឺតមែនទេអ្នកទាំងអស់គ្នា admin ដេកលក់ទៀតហើយទេអ្នកទាំងអស់គ្នាភ្ញាក់ឡើងមកជ្រុលអត់ទេវាផ្សារភ្នែកពីថ្ងៃពេលបន្តអត់ឆ្នាំភ្នែក គេឲ្យសម្រាប់5នាទីណាពេលแอดมินបတ်ភ្នែក placement អីអស់1ម៉ោងអញ្ចឹងទៅដាច់យកទៀតអូខេអ្នកទាំងអស់គ្នាអរគុណជានសម្រាប់ការតាមដានរហូតដល់ចប់